សន្និនីយកម្មពពណ៌នឹងកិច្ចប្រំប្រៀងសន្តិភាពទីក្រុងប៉ារីស តាមរយៈប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលអៃអដាមបៃបូណាបានលើកឡើងថាសម្រាប់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាកិច្ចប្រំព្រៀងសន្តិភាពនៅទីក្រុងប៉ារីប្រទេសបារាំងនាថ្ងៃទី23ខែតុលាឆ្នាំ1991បានបើកផ្លូវឲ្យកម្ពុជារួបរមកសាងប្រទេសជាតិតាមលទ្ធិប្រជាធិបតេយ្យពិតប្រកប។ដើម្បីទទួលបានដំណឹងថ្មីថ្មីពីសាព័ត៌មានប្រយ៉ងសូមស្វែងរកប្រយ៉ងញូនៅលើ Telegram និងជជែកជាការស្រាច់។ បន្ទាប់ពីสงครามបានអស់បន្លាយនៅកម្ពុជាចិតបីទស្សវត៍ហើយធនធានធ្ងន់បំផុតនោះគឺធ្លាក់ចូលទៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមធ្វើឲ្យប្រទេសផ្ទិចផ្ដំធ្លាក់ដល់ចំណុចសូន្យប៉ុន្តែបើទោះបីជាកិច្ចប្រំប្រែងសន្តិភាពបាននាំឲ្យខ្មែរក្រហមភាគីនិនេការស្រស់ស្រួលគ្នាក៏ពិតមែនក៏សន្តិភាពនៅមិនទាន់បានពេញលេញនៅខែតុលាឆ្នាំ1991នោះដែរព្រោះក្រុមខ្មែរក្រហមនៅតែបន្តកាន់កាប់កងទ័ពនៅតាមតំបន់មួយចំនួនបង្កឲ្យមានការផ្ទុះអាវុធដាក់គ្នារវាងខ្មែរក្រហមនិងកងទ័ពរដ្ឋាភិបាល ស្ថានភាពនេះបានអបអរបានឡាយរហូតដល់អមឡុងចុងខែធ្នូឆ្នាំ1998ទើបជំលោះប្រដាប់អាវុធត្រូវបានបញ្ចប់ទាំងស្រុងដោយកងពលចំក្រៅរបស់កម្លាំងក្រហមបានបដិដខ្លួនចោះចោលជាមួយរដ្ឋាភិបាលហើយប្រមាណជា3ខែក្រោយពេលកម្លាំងក្រហមចុងក្រោយគឺតាមមុខត្រូវបានចាប់ខ្លួន បើតាមការលើកឡើងរបស់រដ្ឋាភិបាលជាច្រើនៗបានបញ្ជាក់ថានយោបាយឆ្នះឆ្នះជាយន្តការជំរុញឲ្យកម្ពុជាទទួលបានសន្តិភាពពេញលេញចម្ពោះរដ្ឋាភិបាលកម្ពុជាកិច្ចប្រំពរៀងសន្តិភាពទីក្រុងប៉ារីសមានសារៈសំខាន់និងអត្ថន័យធំធេងណាស់សម្រាប់ឲ្យគ្រប់ភាគីជំលោះអង្គយជំនុំជម្រះដោយស្រសរួលផ្តល់ឱកាសឲ្យកម្ពុជាកសាងរដ្ឋាភិបាលស្របច្បាប់និងមានលទ្ធភាពកសាងគោលនយោបាយស្វែងរកសន្តិភាពពេញលេញនិងការអភិវឌ្ឍប្រទេស ចំណែកអ្នកចំណេះជំនាញវិជាសាស្ត្រនយោបាយលោកបណ្ឌិតសុទូចប្រធានរាជបណ្ឌិតសភាកម្ពុជាលើកឡើងស្របគ្នានឹងរដ្ឋថាភិបាលដែរកិច្ចប្រំពរៀងសន្តិភាពទីក្រុងប៉ារីនាថ្ងៃទី23ខែតុលាឆ្នាំ1991បានបើកផ្លូវឲ្យផ្នែកគ្រប់ភាគីដែលឈ្លោះគ្នាបង្កទៅជាសង្គ្រាមរាប់សិបឆ្នាំអង្គយល់លើទឹកចោចាគ្នាស្វែងរកដំណោះស្រាយសន្តិភាពរួម តាមរយៈទឹកត្រំប្រៀងសន្តិភាពនេះបាននាំឲ្យកម្ពុជាៀបចំការបោះឆ្នោតតាមបែបប្រជាធិបតេយ្យលើកដំបូងនៅឆ្នាំ1993បន្ទាប់ពីសង្គ្រាមរាំរ៉ៃត្រូវបានបញ្ចប់ ជាមួយគ្នានេះព្រះមហាក្សត្រដែលជានិមិត្តរូបនៃប្រលឹងជាតិខ្មែរបានប្រសូតឡើងវិញតាមរយៈការងារមេត្តាភូមិនិវត្តនៃព្រះការករុណាព្រះបាទសម្ដេចព្រះនរោដមសីហនុព្រះបរមរតនកោដនាថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1991ហើយទรงឡើងគ្រងរាជ្យនៅថ្ងៃទី24ខែកញ្ញាឆ្នាំ1993តាមរយៈការបោះឆ្នោតនៅចន្លោះពីថ្ងៃទី23ដល់ថ្ងៃទី28ខែឧសភាឆ្នាំ1993បញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាជារដ្ឋាភិបាលដែលកើតចេញពីឆន្ទៈពលប្រកាសរបស់ ជាពលរដ្ឋនឹងមានលក្ខណៈស្របច្បាប់ការបង្កើតឲ្យមានរដ្ឋធាភិបាលស្របច្បាប់នេះហើយដែលបង្កបរិយាកាសល្អដល់ការកសាងគោលនយោបាយអភិវឌ្ឍប្រទេសជាតិក្នុងនោះកិច្ចការចម្បងគឺត្រូវបន្តបេសកកម្មស្វែងរកសន្តិភាពឲ្យបានពេញលេញសន្តិភាពនាំមកនៅការអភិវឌ្ឍប្រែមុខមាត់ថ្មីសម្រាប់កម្ពុជាគឺអភិវឌ្ឍសេដ្ឋកិច្ចសង្គមសេដ្ឋកិច្ចពាណិជ្ជកម្មនឹងមានការស្មារតីមុខមាត់នៅលើឆាកអន្តរជាតិ ចំណពោះលោកបណ្ឌិតយ៉ាងទៅអក្យលេខាធិការនៃរាជបណ្ឌិតសភាកម្ពុជាយល់ឃើញថាសន្តិភាពដែលកសាងឡើងក្រោយកិច្ចប្រំព្រៀងសន្តិភាពទីក្រុងប៉ារីសគឺជាសន្តិភាពដ៏ពេញលេញនិងយូរអង្វែងមួយដែលកម្ពុជាជួបប្រទះនៅក្នុងប្រវត្តិសាស្ត្រខ្មែរប្រមាណ500ឆ្នាំចុងក្រោយនេះ។ លោកបន្តថាផ្ទុយពីទេស្សនៈក្រមប្រជាងដែលបានចោទប្រកាន់ដែលយងទៅលើរបៀបវិរៈនយោបាយថារដ្ឋដ្ឋាភិបាលកម្ពុជាពុំបានអនុវត្តស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាឋតភិបាចជាក់ស្ដែងរដ្ឋដ្ឋាភិបាលកម្ពុជាបំពេញបាតអនុវត្តនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានយ៉ាងខ្ជាប់ខ្ជួនបំផុត ព្រោះក្លឹមសារស្ទើតែទាំងស្រុងនៃកិច្ចប្រំប្រែងនេះត្រូវបានដាក់បញ្ជូននៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាឆ្នាំ1993រួចអស់ទៅហើយគណៈដែលបច្ចុប្បន្ននៃរដ្ឋាភិបាលកម្ពុជាបានគោរពអនុវត្តរដ្ឋធម្មនុញ្ញរបស់ខ្លួនបានយ៉ាងខ្ជាប់ខ្ជួនដូច្នេះហើយការចោទប្រកាន់ពីរដ្ឋាភិបាលថាពុំគោរពតាមស្មារតីកិច្ចប្រំប្រែងទីក្រុងប៉ារីសគឺជាការចោទប្រកាន់ដោយប ãi ទៅលើរបៀបវិរៈនយោបាយទុច្ចរិតចម្បោះជាតិដោយលាក់គោបំណងនយោបាយរបស់ខ្លួន សូមរំលឹកថានៅមុនកិច្ចប្រំព្រៀងទៅបានចុះហត្ថលេខាកិច្ចចចាចតុភេគីរូមៀនរដ្ឋកម្ពុជាហ្វុនស៊ីមពេចរនៈសេសង្គ្រោះប្រជាពលរដ្ឋខ្មែរនិងផ្នែកក្រហមបានធ្វើឡើងជាបន្តបន្ទាប់នៅទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីនិងនៅទីក្រុងប៉ារីសប្រទេសបារាំង នៅក្នុងការចរចាក្រោយភ្លើការលើកទី2ដែលធ្វើនៅហ្សាកតានាថ្ងៃទី9និងទី10ខែកញ្ញាឆ្នាំ1990ភាគីជំនួសទាំងអស់បានព្រមព្រៀងគ្នាបង្កើតក្រុមប្រឹក្សាជាតិជន់ខ្ពួរមានសម្ដេចនរោដមសីហនុជាប្រធាននិងមានសមាជិកចំនួន12រូបរួមមាន6រូបមកពីភាគីរដ្ឋកម្ពុជានិង6រូបមកពីរដ្ឋអភិបាលចម្រុះត្រីភាគីភាគីនីមួយៗនៅក្នុងរដ្ឋអភិបាលចម្រុះត្រីភាគីបញ្ជូនតំណាងរបស់ខ្លួនពីរូបមកធ្វើជាសមាជិកឧត្តមក្រុមប្រឹក្សាជាតិនេះក្នុងនោះរួមមាន តំណាងហ្វុនស៊ីមពេកមានសម្ដេចនរោត្តមរណរដ្ឋនិងលោកចៃសែនក៏សោះឈុំតំណាងរណសិរ្សសង្គ្រោះប្រជាពលរដ្ឋខ្មែរមានលោកស៊ុនសាននិងលោកអៀងមូលីតំណាងគណបកក្រហមមានលោកខៀវសំផននិងលោកសុនសែនចំណាយតំណាងទាំង6មកពិភាក្សារដ្ឋកម្ពុជាវិញរួមមានលោកហ៊ុនសែនលោកហោណាំហុងលោកទៀបបាញ់លោកចែមស្ងួនលោកកុងសំអុលនិងលោកស៊ិនសុង សន្និបាតភាគីទាំង4បានចោទហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពក្នុងសន្និសិទ្ធអន្តរជាតិដែលរៀបចំឡើងនៅទីក្រុងប៉ារីប្រទេសបារាំងនាថ្ងៃទី23ខែតុលាឆ្នាំ1991ដោយមានការជួយជ្រោមជ្រែងពីសហគមន៍អន្តរជាតិនិងមានប្រទេសជាហត្ថលេខីទទួលស្គាល់ចំនួន18ប្រទេសសូមអគុណចំពោះការគាំទ្រ Top News